ទិញផ្ទះទិញដីមិនថាទិញពីណាអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាអត់កាត់ប្លង់ឲ្យហើយហើយហើយຕົកយូរមានហានិភ័យខ្ពស់ច្រើនមែនតើមិនថាតែទិញពីអ្នកស្គាល់គ្នាមិនថាទិញពីម្ចាស់បុរីយើងអាងทั้งបុរីម្ចាស់បុរីនៅមិនដឹងចាំថ្ងៃណាកាត់ក៏បានឬមួយក៏ពេលខ្លះយើងគិតថាຕົកទៅថ្ងៃក្រោយកាត់ direct ទៅអ្នកទិញអ្នកលក់មួយអ្នកទិញមួយទៀតដើម្បីកុំឲ្យអស់អស់លុយច្រើនតង់ឬមួយក៏រូបភាពច្រើនអ្នកខានមែនតើដែលសិតតែជាហានិភ័យហើយអ្នកទាំងអស់គ្នាពេលខ្លះទោះបីជាយើងមានលិខិតផ្ដិតលក់ផ្ដាច់ដើម្បីទុកកាត់ឈ្មោះថ្ងៃក្រោយក៏ដោយប៉ុន្តែអ្នកទាំងអស់ត្រូវចាំថាពេលដែលយើងមានអាហ្នឹងអត់ទាន់ចូលពីប្រព័ន្ធពេលតែគេឆែកប្រព័ន្ធទៅគេអត់ដឹងថាយើងមានការទិញលក់សម្រាប់យើងទេហើយក្នុងរឿងថ្មីថ្មីនេះគឺពាក់លេខឡើងរឿងទុតិយតាប្លង់ទុតិយតានៅពេលដែលអឺម្ចាស់ដែលគេលក់ឲ្យយើងហើយគឺគាត់ទៅធ្វើប្លង់ទុតិយតាឬមួយក៏អាចត្រូវបានគេបញ្ចោះបញ្ចូលឲ្យធ្វើបន្ទាប់មកអឺអឺទៅទៅស្នើសុំដើម្បីធ្វើទុតិយតាព្រោះទុតិយតាអ្នកទាំងអស់គ្នាដឹងហើយបើសិនជាយើងបាត់តញ្ញាណប័ណ្ណឬមួយក៏យើងបាត់ផ្លាកលេខសិតតែយើងអាចទៅធ្វើទុតិយតាបានទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាអាហ្នឹងជាហានិភ័យមួយបើសិនជាអ្នកទាំងអស់គ្នាមានលិខិតកិច្ចសន្យាទិញលក់ត្រឹមតែមានសាក្សីប៉ុន្តែអ្នកទាំងអស់គ្នាអត់ទាន់ដាក់ពាក្យដើម្បីធ្វើការផ្ទេរកម្មសិទ្ធិប្លង់ដើមនៅតែឈ្មោះម្ចាស់ដើមដដែលហើយអឺរឿងមួយចំនួនយើងអាចមើលអត់ដឹងថាថ្ងៃក្រោយទៅវាមិនម៉េចមានអ្នកណាមកបញ្ចោះបញ្ចូលឬមួយក៏មានរឿងអីកើតឡើងដែលគេអាចទៅដាក់ពាក្យដើម្បីធ្វើទុតិយតាបានព្រោះពេលដែលគេទៅឆែកមើល system គឺគេអត់មានប្រព័ន្ធឆែកក្នុងប្រព័ន្ធអត់មានឃើញការកាត់ឈ្មោះទេសម្រាប់ប្លង់ជាពិសេសប្លង់ប្លង់រឹងតែម្ដងព្រោះយើងត្រូវតែចូលទៅក្រសួងមន្ទីរសុរិយោដីអីហ្នឹងទើបបានយើងអាចធ្វើការកាត់ប្លង់ហើយមានឈ្មោះនៅក្នុងប្រព័ន្ធបានតែបើសិនជាយើងត្រូវមកធ្វើកិច្ចសន្យាទិញលក់ធម្មតាបង់លុយធម្មតាប្រកាសណាស់អឺយើងអត់មានឈ្មោះនៅក្នុងប្រព័ន្ធទេហើយហានិភ័យមួយគឺថាម្ចាស់ដើមដែលគាត់លក់ឲ្យហ្នឹងក៏គាត់អាចទៅស្នើសុំបានដែរហើយបើទោះបីជាយើងមានលិខិតស្នាមក៏ដោយសាច់រឿងហ្នឹងគឺត្រូវដោះយូរយើងត្រូវតែប្តឹងយើងត្រូវតែផ្ដល់តម្រាំតែរកសាច់រឿងឃើញអាហ្នឹងជាហានិភ័យមួយដែលអ្នកទាំងអស់គ្នាត្រូវតែប្រយ័ត្នមែនតើហើយមួយទៀតពាក់ព័ន្ធជាមួយនឹងខ្ញុំឃើញច្រើនមែនតើអ្នកដែលទិញពីម្ចាស់បុរីទិញពីម្ចាស់គម្រោងគាត់គិតថាគាត់គេនៅនឹងអីនៅនឹងអ្នកទាំងអស់គ្នាត្រូវចាំថាអឺរឿងថ្ងៃក្រោយមើលអត់ឃើញទេអាចមានការឡើងពន្ធអាចអឺដោយមានមានមានរឿងមួយចំនួនអ្នកខ្លះមានបញ្ហាត្រង់អីគេជំនាន់មុនគាត់ទិញថាត់7 8ឆ្នាំ10ឆ្នាំមុនគាត់ធ្វើលិខិតលក់ផ្ដាច់ហើយអស់ហើយចាំតែផ្ដិតផ្ដិតមេដាយហើយអស់ចាំតែផ្ទេក្រោយមកក្រសួងចេញបែបបត់ form ថ្មីអញ្ចឹងអាចាស់គឺទុកជាមោខៈអ្នកទាំងអស់គ្នាត្រូវតែសើរើហូមចាស់ដើមវិញថាគាត់នៅណាដើម្បីឲ្យគាត់ផ្ដិតឲ្យយើងម្ដងទៀតចុះបើអ្នកទាំងអស់គ្នារកអត់ឃើញអញ្ចឹងអាសាច់រឿងរត់តែយូរទៅយូរទៅមួយទៀតហើយនឹងរឿងខ្លះមួយចំនួនវាប្រឈមមកថាឥឡូវម្ចាស់ដើមគាត់លក់ឲ្យយើងហើយយើងអត់ព្រមទៅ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 ផ្ដិតអឺអឺយើងអត់ព្រមអត់ព្រមទៅកាត់ភ្លាមភ្លាមហើយយើងចាំថ្ងៃក្រោយឬក៏អាងថាមិនទាន់អីណាឧទាហរណ៍បើយើងសូយអីចំពេលដែលយើងត្រូវកាត់ម្ចាស់ដើមអឺយើងអត់ទាន់ធ្វើលិខិតបែបបត់ឲ្យបានស្រួលស្រួលដូចខ្ញុំនិយាយអញ្ចឹងពេលដែលលិខិតពីមុនអត់បានតែរកគាត់ឡើងវិញចាំចែកដល់គាត់អត់នៅខ្មែរចែកដល់អីឬមើលគាត់បានចែកឋានទៅយើងត្រូវតែសាររើទៅរោទាយាទគាត់ទៅរោអីដើម្បីធ្វើការដោះស្រាយរឿងហ្នឹងអញ្ចឹងហើយបានថាល្អបំផុតអ្នកទាំងអស់គ្នាទិញផ្ទះទិញដីអីកុំຕົកអីសោះអឺទិញភ្លាមកាត់ភ្លាមទៅវាអត់ខុសប្រហែលទេព្រោះយើងធម្មតាទិញទ្រព្យទិញដីទិញអីអស់លុយច្រើនមែនតើប្រៀបធៀបជាមួយនឹងថ្លៃថ្លៃពន្ធណាណាហើយហានិភ័យមួយចំនួនដែលអ្នកទាំងអស់គ្នាគិតអត់ដល់ដូចជារឿងថ្មីថ្មីដែលយើងកំពុងតែឃើញផ្ទុះហ្នឹងវាអាចកើតឡើងដែរតាក់ទងជាមួយនឹងការធ្វើប្លង់ទុតិយតាព្រោះអាប្លង់ទុតិយតាគឺជាប្លង់ដែលពេលដែលយើងបាត់យើងអាចទៅស្នើសុំដើម្បីប្រកាសថាយើងបាត់ប្លង់ហ្នឹងហើយដើម្បីស្នើសុំប្លង់ថ្មីហ្នឹងសិតតែយើងរឿងអត់មើលអត់ដឹងហើយនឹងរឿងលក្ខខណ្ឌដែលខ្ញុំលើកមកមិនមែនអញ្ចឹងគេដូរ form មានតែរោមចាស់ដើមអត់ឃើញឬមួយក៏គាត់បានអត់នៅខ្មែរឬមួយក៏គាត់បានចែកឋានទៅអញ្ចឹងអាសាច់រឿងហ្នឹងវាវែងឆ្ងាយមែនតើតែអ្នកទាំងអស់គ្នាពេលដែលទិញផ្ទះទិញដីអីគួរតែគួរតែប្រឹក្សាឲ្យបានច្បាស់លាស់ជាពិសេសជាមួយអ្នកច្បាប់ដើម្បីប្រាប់អ្នកទាំងអស់គ្នាពីហានិភ័យនានាព្រោះការទិញលក់ផ្ទះវាជារឿងមួយដែលប្រាអស់យើងសឹងតារលុយពិបាកមែនតើដើម្បីទិញផ្ទះរាប់ម៉ឺនរាប់សែនដុល្លារហ្នឹងអញ្ចឹងហើយកុំ កុំស្ដាយនឹងអារឿងបង់ពន្ធឬមួយក៏រឿងសេវាផ្លូវច្បាប់ហ្នឹងព្រោះវាជួយការពារហានិភ័យរបស់យើងច្រើនមែនទែននេះយើងតែងតែគិតថាវាមិនអីទេប៉ុន្តែបើសិនជាវាអីគឺយើងឈឺក្បាលណាយើងត្រូវចាយពេលយើងត្រូវចាយកម្លាំងចិត្តយើងត្រូវចាយលុយថែមដើម្បីដោះរឿងហ្នឹងទោះបីជារឿងហ្នឹងអាចដោះក៏ដោយទោះបីជាយើងស្របច្បាប់តាមលក្ខខណ្ឌអីក៏ដោយធម្មតាយើងមិនអាចគ្រាន់តែនិយាយឲ្យគេនឹងអនុវត្តដើម្បីកាត់មកឲ្យយើងទេគេត្រូវតែរកអង្គហេតុត្រូវតែមានការប្តឹងផ្ដល់ត្រូវតែដាក់ពាក្យដើម្បីស្នើសារសាររើរឿងនឹងឡើងវិញសិតតែជារឿងដែលយើងត្រូវចាយពេលចាយចាយវេលាចាយកម្លាំងចិត្តដើម្បីធ្វើវាឲ្យលេងបានធ្វើអីក៏ដោយអញ្ចឹងហើយបានតែងតែយើងត្រូវតែទិញឲ្យកាត់ប្លង់ហ្មងទៅព្រោះអឺខុសគ្នាតិចតួចអញ្ចឹងអ្នកទាំងអស់គ្នាទិញហើយកុំភ្លេចខ្ញុំនៅតែលើកទឹកចិត្តតាំងពីដើមមកគឺថាទិញហើយគួរតែកាត់ឲ្យហើយហើយកុំទុកអី។